Hallelujah ។ហើយខ្ញុំជឿជាក់ថាព្រះអម្ចាស់នឹងចាប់ផ្ដើមផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនថែមទៀតនៅពេលដែលយើងចាប់បានអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអម្ចាស់ឬនៅពេលយើងអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអម្ចាស់បានចាប់ដើមជ្រုပ်ជ្រៀតចូលក្នុងຈម្រៅដួងចិត្តរបស់យើងពីព្រះបន្ទូលរបស់ព្រះអម្ចាស់និងផ្ដល់ឲ្យយើងនូវជំនឿ Amen ។ខ្ញុំសូមអាននៅក្នុងសភាកិច្ចការជំពូកទី3 ជាប tí... ានជ -non ូនលោកអ្នកបងប្អូនពីខតទី1រហូតមកដល់ខតទី16បើខ្ញុំនឹងអានចោះចោះជូនលោកអ្នកបងប្អូនតើតាយើងអាចសិក្សាអវ័យខ្លះចេញពីដំណើររឿងដែលបានកត់ត្រាទុកក្នុងសភកិច្ចការជំពូកទី3នេះហើយខ្ញុំសូមជម្រាបលោកអ្នកបងប្អូនបងប្អូនថាសភកិច្ចការគឺបញ្ជាក់អំពីកិច្ចការបញ្ជាក់អំពីការងារ ឬក៏សកម្មភាពនៃកិច្ចការដែលពួកសិស្សរបស់ព្រះអង្គឬយើងហៅថាក្រុមគ្រីស្ទូតឬក្រុមសាវកបានធ្វើនៅអ្វីដែលព្រះវិញ្ញាណបំដឹកនាំឲ្យពួកគាត់ធ្វើហើយខ្ញុំសូមជំរាបលោកអ្នកបងប្អូនអោកគ្នាថាព្រះអង្គអត់តន់បញ្ចប់កិច្ចការព្រះអង្គនៅឡើយទេនៅក្នុងជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំដូចនេះខ្ញុំជឿជាក់ថាតាមរយៈការដែលយើងសិក្សាជាមួយគ្នាចេញពីសព្ភកិច្ចការនេះក៏នឹងជួយយើងឲ្យយើងអាចធ្វើកិច្ចការ ដែលព្រះវិញ្ញាណដល់វិសុទ្ធគប់ប្រហើរតៃធ្វើតាមរយៈជីវិតលោកអ្នកបងប្អូននឹងក្នុងជីវិតរបស់លោកអ្នកបងប្អូនផងដែរកិច្ចការចម្ពោះ3ខំ1នៅពេលអតិថានម៉ោង3រោសៀលលោកបេត្រុសនិងលោកយូហានបានឡើងទៅព្រះវិហារជាមួយគ្នារឿងរាល់ថ្ងៃមានកេសាយអ្នកពិការជើងពីកំណត់ម្ញ៉េះមកដាក់នៅខ្លងទ្វាព្រះវិហារឈ្មោះទ្វាលំអតាមបីសុំ ទៀនអស់អ្នកដែលចូលទៅក្នុងព្រះវិហារកាលគាត់ឃើញលោកពេត្រុសនិងលោកយូហានកំពុងដើរចូលក្នុងព្រះវិហារគាត់ក៏សំទៀនលោកពេត្រុសនិងលោកយូហានសំឡឹងមើលមកគាត់រួចពោលថាសុំមើលមកខ្ញុំគាត់ក៏ក្រឡេកមើលទៅលោកទាំងពីរដោយសំខឹមថានឹងបានទទួលប្រាក់ប៉ុន្តែលោកពេត្រុសមានប្រសាសទៅគាត់ថាខ្ញុំគ្មានប្រាក់គ្មានមាសទេ តែអវ័យដែលខ្ញុំមានខ្ញុំសូមជูนអ្នកដូចនេះក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទអ្នកភូមិ النا ซาเร็ทជោក្រោកឡើងដើរទៅចោះលោកអ្នកបងប្អូនអោកគ្នាក្នុងអធិបត្តិកុពីបានចែកអំពីកិច្ចការមួយចំនួនដែលខ្ញុំចង់រំលឹកលោកអ្នកបងប្អូនទាំងអស់គ្នានៅគ្រានេះប្រហែលជាក្នុងកុពីបានចែកថាប្រហែលជាខ្ទង់3រស្សីលនៅម៉ោងរស្សីលនៅពេលដែលពួកសិស្សរបស់ព្រះអង្គបានអធិដ្ឋានហើយពេលនោះមានលោកពេត្រុស ហ bueno. ើយនឹងលោកយូហ anyway> ានគ <tik <tik ាត់បានទ exactly�� ៅអធិដ្ឋានហើយមានអ្នកកំណត់អ្នកពិការពីកំណត់ម្នាក់ដូច្នេះយើងដឹងថាគាត់កើតមកគឺគាត់ពិការតែម្ដងគាត់កើតមកគាត់អសមត្ថភាពតែម្ដងហើយនងក៏ព្រះក៏បានចែកប្រាប់ទៀតថាគេផ្សេងគាត់ទៅកន្លែងដែលគាត់ត្រូវអង្គុយហើយសុំទៀនខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានកាត់សម្គាល់ឲ្យវិញម្យ៉ាងនៅកន្លែងនេះ បុរោះម្នាក់នេះបានអសមត្ថភាពពីរកំណើតមកម្លេះសូមបីតាបំពេញទួនាទីឬក៏ទំនួលខុសត្រូវចិញ្ចឹមជីវិតតខ្លួនដែលអាចប្រើប្រាស់ដោយកាយវិការរបស់គាត់បានដោយប្រើសារពាងកាយគាត់បានគាត់ពិបាកដើម្បីនឹងធ្វើគាត់អសមត្ថភាពមួយផ្នែកនៃជីវិតរបស់គាត់ហើយការអសមត្ថភាពមួយនេះធ្វើឲ្យគាត់ត្រូវពឹងគេខ្ញុំសូមមកលោកអ្នកបងប្អូនទាំងអស់គ្នាសម័យមួយខ្ញុំតិច អត់ទេថាយើងចង់ធ្វើអីមួយហើយគ្រប់ពេលដែលយើងចង់ធ្វើយើងត្រូវពឹងគេគ្រប់ពេលដែលយើងនិយាយថាខ្ញុំចង់ទៅកំពង់សោមខ្ញុំចង់ទៅលេងទឹកសមុទ្រខ្ញុំចង់នាំប្រពន្ធទៅលេងទឹកសមុទ្រខ្ញុំចង់នាំកូនទៅលេងទឹកសមុទ្រតែយើងត្រូវពឹងគេត្រូវសុំឲ្យគេជួយជូនប្រសិនបើយើងគិតអំពីលក្ខណៈបែបនេះស្អីក៏ដោយដែលយើងធ្វើយើងត្រូវពឹងគេ ទៅណាក៏ដោយយើងសុំឲ្យគេជូនយើងទៅធ្វើកិច្ចការអីក៏ដោយដើម្បីបំពេញទូននីតិរបស់យើងយើងធ្វើអត់កើតយើងហាក់ដូចជាអសមត្ថភាពផ្នែកមួយនឹងហើយយើងត្រូវការពឹងគេរហូតលោកអ្នកបងប្អូនសម័យមើលពីឌួងចិត្តហ្នឹងលោកអ្នកបងប្អូនសម័យមើលពីឌួងចិត្តរបស់បុរិษម្នាក់នេះដែលពីមួយថ្ងៃទៅមួយថ្ងៃពឹងសុំឲ្យគេជួយដើម្បីខ្លួនអាចទៅបំពេញទូននីតិខ្លួនឯងបាន ឯកការពេញធទួលនីតិខ្លួនឯងបាននេះក៏មានដែនកម្រិតទៀតក្នុងកពីបានចែងថាគាត់ទៅឲ្យសំទានគេលោកអ្នកបងប្អូនដឹងហែអ្នកដែលគាត់ពីកាឲ្យគាត់ត្រូវសំទានចំនួនដែលដែលរកបានពីកាសំនោះមិនជាចំនួនជាក់លាក់ទេជាចំនួនហេងសយជាចំនួនដែលមួយថ្ងៃឡើងមួយថ្ងៃចុះជាចំនួនមួយប្រភេទដែលជាប្រភេទចំនួនដែល ខាន់ដល់ពីបានមួយថ្ងៃរស់មួយថ្ងៃសុំថ្ងៃហ្នឹងរស់ថ្ងៃហ្នឹងសុំថ្ងៃស្អាតរស់ថ្ងៃស្អាតហើយក្រាន់តែដើម្បីរស់ថ្ងៃស្អាតមួយថ្ងៃត្រូវពឹងពាក់គេត្រូវសុំជួយគេសុំពឹងគេឲ្យជួយផ្សេងដើម្បីទៅក្រាន់តរស់តែមួយថ្ងៃលោកអ្នកបងប្អូនគិតមើលតតើបើសិនបើយើងជិះបុរោះម្នាក់នេះតើក្នុងចិត្តរបស់យើងតើចិត្តរបស់យើងយើងទាំងតែងប៉ុណ្ណា ចិត្តរបស់យើងធន់ทប់ប៉ុណ្ណាតើចិត្តរបស់យើង stress ប៉ុណ្ណាបុរោះម្នាក់នេះនៅថ្ងៃនេះមានអ្វីមួយយ៉ាងបានកើតឡើងចំពោះគាត់គាត់បានកレกមើលទៅកាន់មនុស្សដែលទៅអតិថានបុរោះម្នាក់នេះគាត់បានកレกទៅកាន់មនុស្សផ្សេងទៀតដែលស្រឡាញ់ព្រះជាម្ចាស់ហើយគោរពកោតខ្លាចព្រះជាម្ចាស់ហើយជាប្រភេទមនុស្សដែលចូលចិត្តការអតិថាន ជាមនុស្សដែលចូលចិត្តនិយាយថាខ្ញុំចូលចិត្តចំណាយពេលជាមួយព្រះជាម្ចាស់ជាមនុស្សដែលនិយាយថាខ្ញុំចង់លឺពីព្រះអង្គថែមទៀតតើព្រះអង្គប្រាថខ្ញុំដើម្បីឲ្យធ្វើឲ្យគេខ្លាចជាមនុស្សដែលនិយាយថាព្រះអង្គទូបង្គំមានកិច្ចការជាច្រើនហើយកិច្ចការទាំងអស់នោះទូបង្គំអត់ចេះធ្វើគ្រប់គ្រាន់ទូបង្គំអត់ដឹងត្រូវចាប់ផ្ដើមពីណាទៅណាដូច្នេះទូបង្គំចូលមកអធិដ្ឋានសុំបញ្ញាពីព្រះអង្គជាមនុស្សដែលបន្តៀបខ្លួនចំពោះព្រះភ័ក្តរបស់ព្រះជាម្ចាស់សម្រាប់ដំណើរជីវិតរបស់គាត់ដែរជួនពីការមួយនេះ បាននៅក្នុងបរិយាកាសឬក៏ក្នុងបរិវេណនៃមនុស្សដែលគោរពកោតខ្លាចព្រះជាម្ចាស់ក៏ប៉ុន្តែនៅពេលដែលគាត់ឃើញឲ្យគាត់បានស้มគាត់រំពឹងអ வை មួយយ៉ាងដែលគ្រាន់តែចំអែតកាពះប៉ុណ្ណោះគាត់មិនបានរំពឹងអំពីអ வை មួយយ៉ាងដែលលើសពីនឹងទៀតទេគាត់គ្រាន់រំពឹងថាថ្ងៃនេះព្រះអង្គគ្រាន់តែជួយខ្ញុំតាមរយៈអ្នកដែលគោរពកោតខ្លាចព្រះឲ្យគេដាក់ទានដល់ខ្ញុំគ្រាន់តែខ្ញុំបានរសបានមួយថ្ងៃទៀតនេះជាសេចក្តីរំពឹងរបស់គាត់ លោកលោកអ្នកបងប្អូននៅខទី4បានចែងថាលោកពេត្រុសនិងលោកយូហានសំឡឹងមើលទៅគាត់សំឡឹងមើលទៅគាត់ហើយនិយាយថាសូមមើលមកខ្ញុំខ្ញុំជឿជាក់ថាបុរោះម្នាក់នេះគាត់រំពឹងពីព្រោះក្នុងព្រះពីបានចែងថាគាត់ក្រឡេកមើលទៅលោកទាំងពីរដោយសង្ឃឹមថានឹងបានទទួលប្រាក់អ្នកដែលគាត់ຮູ້គាត់ទទួលទានបានដោយតាមរយៈសមឲ្យអ្នកដតីជួយ ហើយនៅពេលដែលអ្នកដតីគេប្រាប់ថាសម្មើលមកខ្ញុំយើងប្រកាសជិកថាអូគេប្រកាសជិឲ្យខ្ញុំដោយវាសាក់សំជាមួយមុខរបស់ខ្ញុំហ៎គេប្រកាសជួយខ្ញុំដោយនៅក្នុងស្ថានភាពជាក់ស្ដែងរបស់ខ្ញុំដែលអ្នកពិការហើយសុំទានអញ្ចឹងគេប្រកាសជិដាក់ទានឲ្យខ្ញុំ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 រំពឹងតែបានប៉ុណ្្នឹងឯងប្រកាសជិមានសេចក្តីរំពឹងអីមួយយ៉ាងដែលគាត់ពិតជាចង់បាន លោកអ្នកបងប្អូនហើយនឹងខ្ញុំដូចគ្នាដែរនៅពេលដែលយើងជួបទុកលំបាកនៅក្នុងជីវិតពេលខ្លះយើងកលេចទៅកាន់អ្នកដឹកនាំពេលខ្លះយើងកលេចទៅកាន់មិត្តភ័ក្ដិរបស់យើងដែលជាអ្នកដែលជួយព្រះអង្គជាអ្នកដែលជួយចាត់អធិដ្ឋានពេលខ្លះយើងយើងមានសេចក្ដីរំពឹងមួយថាបើមិនជាខ្ញុំប្រាប់ពីបញ្ហាខ្ញុំដល់គាត់ជួនកាលខ្ញុំសង្ឃឹមថាគាត់នឹងអាចជួយដោះស្រាយបញ្ហាខ្ញុំបានប្រហែលជាគាត់មានធនធានហ្នឹងដែលខ្ញុំត្រូវការប្រហែលជាគាត់មានប្រាជ្ញាបែបហ្នឹងដែលខ្ញុំត្រូវការប្រហែលជាគាត់មានខ្សែរយៈបែបហ្នឹង ដែលខ្ញុំត្រូវការប្រហេជាគាត់មានយុបាល់អីមួយយ៉ាងដែលដែលប្រភេទដែលខ្ញុំត្រូវការក៏ប៉ុន្តែលោកអ្នកបងប្អូនមិនប្រកាសថាគ្រប់អ្នកដែលលោកអ្នកបងប្អូនសុំឲ្យគាត់បានអធិដ្ឋានឲ្យឬសុំប្រកាសយុបាល់ជាមួយគាត់គាត់មានធនធានដែលលោកអ្នកបងប្អូនត្រូវការក៏ប៉ុន្តែលោកអ្នកបងប្អូនអោកគ្នាអ្នកដែលគាត់បានឲ្យនេះគាត់និយាយយ៉ាងដូចនេះខ្ញុំគ្មានប្រាក់ខ្ញុំគ្មានមាសទេលោកអ្នកបងប្អូនពិចារណាមួយខ្ញុំតិច បើយើងជាបុរិស្សម្នាក់នេះយើងពីកាជើងគ្រប់គ្នាគេដឹងថាយើងអ្នកសុំទានឧទាហរណ៍ហើយគាត់មកនិយាយជាមួយយើងថាឲ្យសុំមើលមុខគាត់ដោយសារយើងបានសុំទានពីគាត់ហើយសាប់តទៅគាត់ថាឲ្យសម្លឹងមើលយើងរំពឹងមើលទាំងទាំងមានសេចក្តីសង្ឃឹមស្រាប់តចំឡាយរបស់គាត់ជាចំឡាយមួយនិយាយថាខ្ញុំអត់មានមាសខ្ញុំអត់មានប្រាក់ទេឬនិយាយមកឲ្យគ្លៃថាតម្រូវការរបស់អ្នកដែលអ្នកកំពុងតែស្វែងរកពីខ្ញុំនេះ ខ្ញុំគ្មានទេក៏ប៉ុន្តែលោកអ្នកបងប្អូនអវ័យមួយយ៉ាងដែលព្រះអង្គគាត់ប្រហារតីធ្វើនៅក្នុងជីវិតលោកអ្នកបងប្អូនហើយនឹងជីវិតរបស់ខ្ញុំពេលខ្លះគាត់និយាយជាមួយបរិសុទ្ធម្នាក់នេះដែរខ្ញុំសុំឲ្យលោកអ្នកបងប្អូនបានស្ដាប់ចំឡើយតែអវ័យដែលខ្ញុំមានតែអវ័យដែលខ្ញុំមានខ្ញុំសុំឲ្យលោកអ្នកបងប្អូនបានខមមិននៅខាងក្រោមថាតែអវ័យដែលខ្ញុំមាន ខ្ញុំសូមជូនអ្នកដូចនេះក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទអវ័យដែលខ្ញុំមានខ្ញុំសូមជូនអ្នកក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទអ្នកភូមិណាសារ៉េតចូលក្រោកឡើងដើរទៅចោះលោកលោកបេត្រុសលោកយ៉ូហានក៏ថាអវ័យដែលខ្ញុំមានសៃគេដែលសៃគេដែលគាត់មានបរោះពីរអ្នកនេះជាបរោះដែលចូលចាត់ការទិដ្ឋាន បុរោះ២នេះជាបុរោះដែលជឿទុកចិត្តលើព្រះយេស៊ូគ្រីស្ទបុរោះ២នេះជាបុរោះដែលបានរួមដំណើរជីវិតជាមួយនឹងព្រះស៊ូគ្រីស្ទបុរោះ២នេះជាបុរោះដែលមានប័ត្រពិសោតក្នុងការឃើញកិច្ចការដែលព្រះយេស៊ូគ្រីស្ទព្រះជាម្ចាស់ធ្វើតាមរយៈព្រះអង្គផ្ទាល់បុរោះ២នេះជាមនុស្សដែលមានប័ត្រពិសោតឃើញព្រះអង្គសក្ដិតហើយឃើញព្រះអង្គមានបញ្ញជនរសឡើងវិញហើយនេះគឺជាអ្វីដែលគាត់មាន គឺគ <tú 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 ាត់ម <tú ានព្រះនាមប្រោម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយគាត់និយាយថាដោយសារតែអ្វីដែលខ្ញុំមាននេះខ្ញុំសូមជូនទៅដល់អ្នកពីព្រោះនកពេដែលគាត់បានរួមដំណើរជាមួយនឹងព្រះអង្គគាត់បានស្វែងយល់ថាចេះព្រះអង្គជាព្រះដែលប្រោះអោជាព្រះអង្គជាព្រះដែលផ្គត់ផ្គង់ព្រះអង្គជាព្រះដែលកាពារព្រះអង្គជាព្រះដែលពុះពេញទៅដោយប្រហាតព្រះហារតីមេត្តាករណាព្រះអង្គជាព្រះដែលពុះពេញដោយប្រហារតីអណិតអាសូរ ចឹងបានជាគាត់ឃើញបរោះម្នាក់នេះគាត់ក៏លេខមើលតើគាត់ហើយគាត់និយាយថាខ្ញុំជឿជាក់ក្នុងចិត្តគាត់គាត់គិតថាបរោះម្នាក់នេះมันគួរពីការពីព្រោះអ្វីដែលយើងមានគឺរដ្ឋានុភាពដែលមកពីព្រះជាម្ចាស់អ្វីដែលយើងមានគឺយើងស្គាល់ព្រះនាមដែលពុះពេញតដោយរដ្ឋានុភាពអ្វីដែលយើងមានគឺយើងមានប័ណ្ណពិសោធន៍ឃើញព្រះអង្គបានធ្វើការអស់ចាស់ហើយព្រះអង្គបានបញ្ជូនយើងឲ្យចេញទៅហើយធ្វើកិច្ចការទាំងអស់នោះដែរ ដូចស្នះនៅពេលដែលគាត់និយាយថាអាយុដែលខ្ញុំមានខ្ញុំសូមបង្គុលទៅដល់អ្នកការអោះចាចាប់ដើមកាត់មានឡើងលោកចាប់ដៃគាត់លោកចាប់ដៃស្ដាំគាត់ឲ្យក្រោកឡើងរំពេចនោះជើងរបស់គាត់និងសញ្ញាឆ្អឹងក៏ប្រែជាមុំមួនគាត់ស្ទុះឈរឡើងហើយដើរបានគាត់ចូលក្នុងព្រះវិហារជាមួយសាវកទាំងពីររូបទាំងដើរផងលោតផង នឹងសរសើរតម្កើងព្រះជាម្ចាស់ផងគាត់និយាយហើយគាត់លูกដៃទៅចាប់ជនពិការពីព្រោះលោកអ្នកបងប្អូនអោកគ្នាពេលខ្លះអ្នកដែលគាត់ពិការនៅពេលទីគេគ្រាន់និយាយថាឲ្យក្រោកឡើងពេលខ្លះគាត់គាត់ក្រោកឡើងមិនិច្ចបើគាត់តាំងពីដឹងក្តីមកគាត់ក្រោកអត់រួចផងហើយប្រាប់គាត់ឲ្យមានចិត្តក្លាហានប៉ុន្តែអត់ជួយគ្នាដៃគាត់ឲ្យមានចិត្តក្លាហានពេលខ្លះគាត់បបាក់គិតគាត់បបាក់យល់លោកយូហានហើយលោកពេត្រុសគាត់បានយល់ គាត់លูกដៃគាត់លើកទឹកចិត្តគាត់ឆោងដៃទៅចាប់បុរោះដែរត្រូវការជំនួយហើយគាត់ក្រោកឡើងហើយការអះចារដោយសារគាត់ក្រោកឡើងគាត់គាត់ជឿលើពាក្យរបស់អ្នកទាំងពីរគាត់ចាប់ដើមធ្វើតាមប្រកបដោយជំនឿក្នុងព្រះកំពីរបស់យើងមើលក្នុងជំពូកទី4បាននិយាយថាគាត់បានជឿទៅលើព្រះជាម្ចាស់អញ្ចឹងគាត់ជឿគាត់ឃើញសាវករបស់ព្រះអង្គនិយាយមកកាន់គាត់យ៉ាងដូចនេះគាត់ថាខ្ញុំនឹងជឿហើយខ្ញុំនឹងប្រឹងឡើងដែរ នៅក្នុងជីវិតរបស់យើងមានកិច្ចការមួយចំនួនដែលអាចពិការនៅក្នុងជីវិតរបស់យើងប្រហែលជាយើងអតពិការខាងផ្នែកផ្លូវកាយក៏ប៉ុន្តែប្រហែលជាផ្នែកផ្សេងទៀតនៃជីវិតរបស់យើងពិការប្រហែលជាចិត្តគារហានរបស់យើងពិការយើងអត់មានចិត្តគារហានយើងភ័យខ្លាចប្រហែលជាឧបសគ្គផ្សេងទៀតយើងមានពិការភាពប្រហែលជាជីវិតក្នុងជីវិតអពាកពីរបស់យើងមានពិការភាពអ្វីមួយយ៉ាង លោកអ្នកបងប្អូននេះគឺជាពេលវេលាដែលយើងត្រូវស្វែងរកមនុស្សដែលស្លាញ់ព្រះជាម្ចាស់ត្រូវស្វែងរកមនុស្សដែលមានលក្ខណៈដូចលោកពេត្រុសហើយលោកយ៉ូហានជាមនុស្សដែលចូលចិត្តអធិដ្ឋានជាមនុស្សដែលចូលចិត្តប្រវត្តិធម៌របស់ព្រះជាម្ចាស់ជាមនុស្សដែលចូលចិត្តព្រះបន្ទូលព្រះអង្គហើយគោរពខ្លាចព្រះអង្គមនុស្សប្រភេទនេះជាមនុស្សដែលយើងត្រូវការក្នុងជីវិតពេលយើងជួបឧបសគ្គមនុស្សទាំងអស់នេះជាមនុស្សដែលនិយាយមកកាន់យើងថាជួយក្រោកឡើង មនុស្សប្រភេទនេះជាមនុស្សដែលគេនិយាយថាខ្ញុំនឹងអធិដ្ឋានឲ្យអ្នកខ្ញុំប្រហែលជាអត់មានមាសអត់មានប្រាក់ដើម្បីជួយអ្នកនៅក្នុងការសាងបំណុលធនធានគាររបស់អ្នកក៏ប៉ុន្តែក្នុងព្រះនាមប្រោមម្ចាស់ព្រះយេស៊ូវគ្រីស្ទអ្វីដែលខ្ញុំមានខ្ញុំបគុលឲ្យអ្នកក៏ប៉ុន្តែជំនឿដែលខ្ញុំមានថាអ្នកអាចធ្វើកិច្ចការនេះបានខ្ញុំនឹងបគុលឲ្យអ្នកក៏ប៉ុន្តែជំនឿដែលខ្ញុំជឿជាក់ថាអំពីពីរបស់អ្នកអាចស្ដារបានទំអ្នកទំនងអ្នកអាចស្ដារបានខ្ញុំបគុលឲ្យអ្នក ក៏ប៉ុន្តែជំនឿដែលខ្ញុំនិយាយថាជំនឿរបស់អ្នកព្រះអង្គនឹងជួយអ្នកព្រះអង្គនឹងជួយអ្នកឆ្លងកាត់ទុក្ខលំបាកនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទខ្ញុំអើទៅអ្នកពេលខ្លះក្នុងជីវិតរបស់យើងយើងត្រូវបន្តៀបខ្លួនហើយយើងស្វាយរកមនុស្សដែលគោរពកោតខ្លាចព្រះជាម្ចាស់ខណៈពេលដែលប្រហែលជាគាត់អត់មានធនធានដែលយើងកំពុងតែត្រូវការក៏ប៉ុន្តែក៏ប៉ុន្តែខ្ញុំសូមឲ្យលោកអ្នកបងប្អូនស្មៃមើល បុរសម្នាក់នេះនៅពេលដែលគាត់បានទទួលការអះចារ្យហើយឥឡូវនេះគាត់ក៏អាចមានមាសក៏អាចបានប្រាក់មែនក៏ប៉ុន្តែស្អីគេដែលគាត់បានឥឡូវគាត់លែងធ្វើការឲ្យគេផ្សេងគាត់ទៅណាមកណាទៀតហើយឥឡូវគាត់អាចដើរខ្លួនឯងបានឥឡូវគាត់អាចធ្វើដំណើរខ្លួនឯងបានឥឡូវគាត់អាចទៅជួបអ្នកណាដែលគាត់ចង់ទៅជួបបានហើយគាត់អាចមានសមត្ថភាពដើម្បីបំពេញកតាបកិច្ចរបស់គាត់បានដោយមົນរឿង លោកអ្នកបងប្អូនដឹងទេពេលខ្លះក្នុងជីវិតរបស់យើងមានពិការភាពមួយចំនួនដែលធ្វើឲ្យយើងអត់អាចបំពេញកតាបកិច្ចយើងបាននៅក្នុងជីវិតមិនថាជួយខ្លួនឯងឬជួយដល់ក្រុមគ្រួសារឬជួយដល់អ្នកដទៃប៉ុន្តែពិការទាំងអស់នោះធ្វើឲ្យយើងពិការហើយជាប់ដូចអាចដូចជាជាប់រណាំងមួយដែលมันអាចធ្វើបានព្រះអង្គមានគម្រោងផែនការដ៏អស្ចារសម្រាប់លោកអ្នកបងប្អូនប្រហែលជាសេចក្តីរំពឹងរបស់លោកអ្នកបងប្អូនថាព្រះអង្គ បប្អូនអង្គជួយខ្ញុំធ្វើមករួចធនាគៀនឹងគឺព្រះអង្គឲ្យល្អហើយព្រះអង្គបើព្រះអង្គជួយខ្ញុំគ្រាន់ដោះស្រាយបញ្ហាតូចនេះមួយបានគឺល្អហើយក៏ប៉ុន្តែប្រហែលជាព្រះអង្គកួតប្រហារតីឲ្យរបៀបផ្សេងប្រហែលជាព្រះអង្គកួតប្រហារតីមិនបានប្រទៀនឲ្យលោកអ្នកបងប្អូនមានធៈវិការដែលលោកអ្នកបងប្អូនត្រូវការក៏ប៉ុន្តែព្រះអង្គប្រទៀនឲ្យលោកអ្នកបងប្អូនមានគុណណិតធ្វើចំនួនដែលអាចជោគជ័យហើយដែលអាចរស់បានច្រើនជាងនេះដើម្បីមកប្រកួតគងកិច្ចការរបស់លោកអ្នកបងប្អូន លោកអ្នកបងប្អូនជ្រើសរើសយកមួយណារស់តែមួយថ្ងៃឬមួយក៏ចង់បានសមត្ថភាពដើម្បីចិញ្ចឹមជីវិតមួយជីវិតដល់អត់ចាំបាច់ពឹងគ្រົບពេលដែលយើងត្រូវទៅប្រកបមុខរបរទៅសុំអ oj ស aign ទៅគ្រົບពេលដែលយើងចង់បានអាហារថ្ងៃត្រង់ថ្ងៃហ្នឹងមកពេលហ្នឹងត្រូវលើកដៃសើពះសុំគេសុំអង្វរពីគេឲ្យគេជួយទៅបានបាយមកពេលហ្នឹងលោកអ្នកបងប្អូនទាំងអស់គ្នា ព្រះអង្គពបハរតីធ្វើកិច្ចការអស្ចារ្យនៅក្នុងជីវិតលោកអ្នកបងប្អូនចូលមានសេចក្តីរំពឹងលើសពីគ្រាន់តែការបំពេញសមត្ថភាពឬបំពេញកតបកិច្ចឬគ្រាន់តែចាំអែតកាពះតែមួយពេលឬតែមួយថ្ងៃក៏ប៉ុន្តែព្រះអង្គចង់ធ្វើការនៅក្នុងជីវិតលោកអ្នកបងប្អូនខ្លាំងជាង្នឹងទៅទៀត។អាម៉ែនតន្តឹមគ្នាផងដែរខ្ញុំក៏ចង់និយាយទៅកាន់មនុស្សមួយប្រភេទទៀតប្រសិនបាលោកអ្នកបងប្អូន ជាមនុស្សដែលមានចិត្តមេត្តាករណាជាមនុស្សដែលមានចិត្តអសោប្រហែលជាអ្វីដែលលោកអ្នកបងប្អូនមាននោះมันដូចអ្វីដែលគេត្រូវការមែនក៏ប៉ុន្តែលោកអ្នកបងប្អូនហ៊ានឆោងដៃទៅជួយគេដែរឬក៏អត់តើលោកអ្នកបងប្អូនអាចនិយាយថាខ្ញុំអាចអធិដ្ឋានឲ្យអ្នកបានចុះបើលោកអ្នកបងប្អូនឃើញម្នាក់មានមនុស្សម្នាក់កំពុងតែមានដំណរកាតើលោកអ្នកបងប្អូនហ៊ានលះបង់ទុនធានដែលលោកអ្នកបងប្អូនមានដើម្បីជួយឲ្យម្នាក់នឹងអាចធ្វើដំណើរវិញបានដែរឬក៏អត់អាច ជួយម្នាក់នឹងឲ្យក្រកឈោបានវិញដែរឬក៏អត់ប្រសិនបើយើងអាចធ្វើបានប្រសិនបើយើងមានធនធានជោះបងនិយាយថាយើងអត់មានធនធានទាំងអស់ហើយយើងប្រហែលជាអត់អាចធ្វើបានតើយើងនៅមានចិត្តខ្លាហានថាក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអវ័យដែលខ្ញុំមានសម្រាប់អ្នកចូលក្រកឈោឡើងអវ័យដែលខ្ញុំមានសម្រាប់អ្នកចូលមានសង្ឃឹមឡើងខ្ញុំនឹងមិនទៅណាចោលអ្នកឡើយខ្ញុំនឹងនៅបន្តពុះពីអធិដ្ឋានឲ្យអ្នក តោះលោកអ្នកបងប្អូនត្រៀមដើម្បីធ្វើកិច្ចការនឹងដែរឬក៏អត់អ வை ដែលលោកពេទ្រុសធ្វើអ வை ដែលលោកយូហានធ្វើគាត់អាចមានខាត់បងគាត់អាចមានត្រលះបងមកកមកសេនាណាទាំងអស់តែអ வை ដែលគាត់បានធ្វើគឺឌួងចិត្តរបស់គាត់កម្លាំងរបស់គាត់អ வை ដែលគាត់មានប័ត្រពិសោតខ្ញុំនឹងឲ្យតអ្នកក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទអាមែនផាជាក្នុងជីវិតរបស់យើងព្រះអង្គគាត់បះតីប្រោសប្រះយើងដូចគ្នា ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទក្នុងនាមខ្ញុំជាគ្រិស្តបរិស័ទខ្ញុំនឹងជួយអ្នកក្នុងនាមខ្ញុំជាអ្នកដើរតាមព្រះគ្រីស្ទខ្ញុំនឹងជួយអ្នកអាមែនខ្ញុំចង់អរលោកអ្នកបងប្អូនមើលអំពីអ្វីដែលកាត់ឡើងបន្ទាប់នៅខទី9ប្រជាជនទាំងអស់បានឃើញគាត់ដើរហើយលើគាត់សរសើរដំណាងព្រះជាម្ចាស់គេស្គាល់ជាថាអ្នកនោះជាអ្នកដែលតែងតើអង្គយិសុំទាននៅក្លោងទ្វារព្រះវិហារឈ្មោះទ្វារលំអ គេក៏ភ័យស្ញប់ស្ញែងហើយ ng ឿយឆ្ងល់ជាខ្លាំងអំពីហេតុការណ៍ដែលបានកើតមានដល់គាត់លោកអ្នកបងប្អូនអោកគ្នានៅពេលដែលព្រះអង្គធ្វើការអស់ចានៅក្នុងជីវិតរបស់យើងមានអ្នកតន្ត្រីផ្សេងទៀតក៏នឹងសរសើររំកានព្រះអង្គដែរនឹងមានអ្នកតន្ត្រីផ្សេងទៀតក៏គ្រប់កោខ្លាចព្រះអង្គដែរនឹងមានអ្នកតន្ត្រីផ្សេងទៀតសរសើរព្រះអង្គថាព្រះអង្គពិតជាអស់ចាមែនព្រះអង្គអាចជួយគាត់បានណោះខ្ញុំមិនដដែលនឹកស្មានថាព្រះអង្គអាចជួយគាត់បានទេខ្ញុំស្គាល់ច្បាស់អាចំណុចខ្សោយរបស់គាត់គាត់ជាជនពិការ ខ្ញុំស្គាល់ច្បាស់មុខរបស់គាត់គាត់អ្នកសុំទៀនខ្ញុំស្គាល់ច្បាស់ពីសមត្ថភាពរបស់គាត់គាត់មិនអាចដាររួចទេតទៅណាណាត្រូវតែគេគេផ្សេងលោកអ្នកបងប្អូនដឹងទេពេលខ្លះដែរនៅក្នុងជីវិតរបស់យើងយើងក៏មានភាពកំសោយមួយចំនួនអ្នកតន្ត្រីផ្សេងទៀតគេប្រហែលជាគេដាក់ឈ្មោះយើងគេថាយើងជាអ្នកពិការយើងជាមនុស្សដែលអន់ផ្នែកនេះយើងជាមនុស្សដែលមិនសូវពូកែផ្នែកនោះប្រហែលជាភាពកំសោយមួយចំនួននៅក្នុងជីវិតរបស់យើងត្រូវបានមហាជនស្គាល់ត្រូវបានអ្នកតន្ត្រីផ្សេងទៀតបានស្គាល់ ព no ្រះរ wow. ាជល so. ោកអ្នកបងប្អូនដ ,right> ឹងឯងព្រះអង្គអាចប្រោសប្រាសភាពកំសោយលោកអ្នកបងប្អូនដល់ពេលដែលព្រះអង្គគាត់បាតីធ្វើការអស្ចារ្យព្រះអង្គអាចប្រោសប្រាសភាពកំសោយលោកអ្នកបងប្អូនឲ្យคลายទៅជាអ្វីមួយដែលអ្នកដតីផ្សេងក្លេកមកវិញថាវ៉ាវខ្ញុំមិននឹកស្មានថាគាត់អាចចេះរស់ស៊ីសោះវ៉ាវខ្ញុំមិននឹកស្មានថាម្នាក់ហ្នឹងចេះភញាក់ខ្លួនហើយប្រកបរបរអញ្ចឹងសោះវ៉ាវខ្ញុំមិននឹកស្មានថាដល់ហ្នឹងអាចរស់រៀនមកដល់សពថ្ងៃហ្នឹងសោះវ៉ាវ ខ្ញុំបាននឹកស្មានថាអ្នកនឹងឯងខ្លាហានសោះពីមុនគេស្គាល់យើងតាមលក្ខណៈបែបអ៊ីចេះដោយសារចំណុចខោយយើងផ្នែកហ្នឹងត្រូវបានគេស្គាល់ព្រះអង្គអាចបំផ្លាស់បំប្រែគ្រប់ចំណុចខោយនៅក្នុងជីវិតលោកអ្នកបងប្អូនបានជាពិសេសចំណុចខោយដែលអ្នកតន្ត្រីផ្សេងទៀតមើលឃើញគេស្គាល់กันតែច្រើនព្រះអង្គប្រើកលលែងនឹងផាំងអ្នកតន្ត្រីភ្ញាក់ព្រើត ហើយសរសើរដំណើងព្រះអង្គដែរថាព្រះអង្គពិតជាល្អព្រះអង្គពិតជាខ្លាំងដែលអាចជួយម្នាក់នឹងបានខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូនមួយចំនួនប្រហែលជាលោកអ្នកបងប្អូននិយាយមកកាន់ខ្លួនឯងថាខ្ញុំខ្សោយផ្នែកនេះអ្នកណាអ្នកណាក៏ដឹងដែរខ្ញុំអន់ផ្នែកនេះអ្នកណាអ្នកណាក៏ដឹងដែរព្រមបីដូចបរិសុទ្ធពីការម្នាក់នេះមុខរបស់គាត់សមត្ថភាពរបស់គាត់គេស្គាល់ទាំងអស់ក៏ប៉ុន្តែនៅពេលគេឃើញព្រះអង្គធ្វើការចំចំណុចនឹងណាគេនោមគ្នាសរសើរដំណើងព្រះអង្គគ្រប់គ្រប់គ្នាអាមែន ខ្ញុំក៏ចង់និយាយទៅកាន់មនុស្សមកប្រភេទទៀតប្រសិនបើយើងត្រូវព្រះអង្គប្រើប្រាស់វិញប្រសិនបើយើងដូចជាលោកពេត្រុសហើយនិងលោកយ៉ូហានដែលពេលដែលយើងចាប់ដើមអធិដ្ឋានឲ្យគេហែលការអស្ចារ្យកើតមានឡើងវិញគំអោយជពពឌូលឯសោះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអរគ្នាមើលចម្លើយរបស់លោកយ៉ូហានហើយនិងលោកពេត្រុសបរោះនោះនៅជាប់ជាមួយលោកពេត្រុសនិងលោកយ៉ូហានជនិតប្រជាជនទាំងមូលភ័យស្ញាប់ស្ញែងណាស់គេរត់គេរត់ទៅចោមរោមលោកទាំងពីរ នៅថែវសាឡូមោនលោកពេត្រុសឃើញដូច្នោះក៏មានប្រសាសន៍ទៅកាន់ប្រជាជនថាបងប្អូនអ៊ីស្រាអែលអើយហេតុដូចម្ដេចបានជាបងប្អូនငឿយឆ្ងល់អំពីហេតុការណ៍នេះដូចម្ដេចហេតុដូចម្ដេចបានជាបងប្អូនសម្លឹងមើលមកខ្ញុំដូច្នោះតើបងប្អូនស្មានថាយើងខ្ញុំបានប្រោះបរោះនេះឲ្យដារួចមកពីរដ្ឋធានុភាពរបស់យើងខ្ញុំផ្ទាល់ឬមកពីយើងខ្ញុំចេះគោរពប្រនបត្តិព្រះជាម្ចាស់ ដោយសារយើងជឿលើព្រះនាមព្រះយេស៊ូគឺព្រះនាមប្រោងនឹងហើយដែលបានធ្វើឲ្យបរោះដែលបងប្អូនឃើញនឹងស្គាល់នេះមានកម្លាំងឡើងវិញគាត់បានជាទាំងស្រុងដោយសារជំនឿលើព្រះយេស៊ូដូចបងប្អូនឃើញស្រាប់លោកពេត្រុសហើយលោកយ៉ូហានអត់ដើរអត់ដើរអ៊ួតហើយដើរក្អែងកាថាឃើញហ៎ខ្ញុំគ្រាន់បើខ្ញុំអធិដ្ឋានឲ្យជួយព្រះអង្គធ្វើការអស្ចារ្យព្រះហ្មងខ្ញុំគ្រាន់ថា លឹកទឹកចិត្តគាត់ភ្លាមគាត់មានកម្លាំងឡើងវិញហ្មងពីមុនគាត់បាក់ទឹកចិត្តជាងនឹងទៀតខ្ញុំគាត់ចូលទៅគាត់ខ្លាំងជាងមុនហ្មងលោកពេទ្រុសហើយលោកយូហានអត់បានដណ្ដើមកិត្តិនាមអត់បានដណ្ដើមកិត្តិយុសអត់បានដណ្ដើមសេរីរងរឿងបស់ព្រះជាម្ចាស់ហើយផ្ទុយទៅវិញទៅពេលដែលកិច្ចការនេះកាត់ឡាងគាត់និយាយថាបងប្អូនបងប្អូនមើលមកខ្ញុំហ្នឹងគឺថាខ្ញុំហ្នឹងចេះអឺអឺមានមហិទ្ធិឫទ្ធិខ្ញុំហ្នឹងចេះប្រោះឲ្យជាមែន អត់ខ្ញុំនឹងអាចប្រាប់អ្នកជំងឺឲ្យបានជាសះប្រាប់អ្នកឈឺឲ្យគេជាសះស្បាយមែនប្រោះគេឲ្យជាពីជំងឺរបស់គេមែនប្រោះគេឲ្យជាពីពិការភាពគេមែននិយាយទៅកាន់គេឲ្យគេអអសង្ឃឹមឲ្យគេមានសង្ឃឹមមែនលោកអ្នកបងប្អូនខ្ញុំធ្វើកិច្ចការនេះដោយក្នុងព្រះនាមព្រះយេស៊ូវប៉ុណ្ណោះហើយដោយសារតែខ្ញុំជឿលើព្រះនាមរបស់ព្រះអង្គហើយក្នុងកំពីបានចាច់នេះចេះគាត់បានជាទាំងស្រុងមែនជាបន្តិចដងបន្តិចដងជាភ្លាមភ្លាមបងទាំងស្រុង ដោយសារជំនឿលើព្រះយេស៊ូដូចបងប្អូនឃើញស្រាប់គាត់បានស្ way ស្រីល្អទៅកាន់ព្រះជិះម្ចាស់វិញក្នុងខទី4ចំពុកទី4បាននិយាយថាចេះបន្ទាប់មកមានអ្នកដឹកនាំចាប់គាត់ហើយទុកពលាពេលមកលងាចដើម្បីស្អែកកាត់ក្តីទៅលើបរិសុទ្ធទាំងពីរអ្នកនេះទៅលើលោកពេត្រុសហើយលោកយ៉ូហានពីព្រោះគេចង់ឲ្យគាត់ឈប់ដើរផ្សាយមិនងល្អអំពីព្រះសុកគ្រីសទៀតខណៈពេលដែលគេចាប់គាត់ហើយឃុំគាត់ទុក ដំណើររឿងនេះត្រូវបានគេលឺហើយមនុស្សជាច្រើនទៀតចាប់ផ្ដើមមកចោមរោមដើម្បីស្ដាប់សាច់រឿងគាត់លោកអ្នកបងប្អូនដឹងទេប៉ុន្តែក្នុងចំណោមអអស់អ្នកដែលបានលឺព្រះបន្ទូលមានមនុស្សជាច្រើនជឿហើយចំនួនពួកគេបានកើនឡើងប្រមាណ5000នាក់ដោយសារការអអស់ចារទៅលើបុរុសម្នាក់ដែលមានភាពកំសោយដែលមានពិការភាពនៅក្នុងជីវិតរបស់គាត់ ដោយសារជីវិតរបស់គាត់មានបញ្ហាដោយសារបរិភោគ2អ្នកផ្សេងទៀតបានជ្រើសរើសអនុញ្ញាតឲ្យព្រះសុគ្រីសធ្វើការតាមរយៈជីវិតរបស់គាត់ដោយអត់ចង់បានអីទាំងអស់ដោយការលះបង់របស់គាត់ធ្វើឲ្យមនុស្សប្រមាណជាង5000អ្នកផ្សេងទៀតបានទទួលជឿលើព្រះសុគ្រីសហើយទទួលដំណឹងល្អដែរ Amen លោកអ្នកបងប្អូនទាំងអស់ខ្ញុំមិនអង្គថាលោកអ្នកបងប្អូនគណៈពេលដែលលោកអ្នកបងប្អូនកំពុងស្ដាប់ខ្ញុំនេះ លោកអ្នកបងប្អូនមានភាពកំសោយណាខ្លះនៅក្នុងជីវិតមានភាពពិការផ្នែកណាខ្លះនៅក្នុងជីវិតខ្ញុំអត់ដឹងថាលោកអ្នកបងប្អូនជួបទុកលំបាកណាខ្លះនៅក្នុងជីវិតខ្ញុំអត់ដឹងថាលោកអ្នកបងប្អូនប្រហែលជាត្រូវបានគេហៅថាជាអ្នកដែលជាប់បំណុលដោះស្រាយមិនរួចខ្ញុំក៏មិនដឹងលោកអ្នកបងប្អូនប្រហែលជាគេនិយាយថាលោកអ្នកបងប្អូនតែងតែអសមត្ថភាពផ្នែកមួយនឹងក៏ខ្ញុំអត់ដឹងគេប្រហែលជាគេនិយាយថាលោកអ្នកបងប្អូនជាមនុស្សដែលតែងតែប្រ្មឹកដែលតែងតែមានធនំដែលតែងតែធ្វើអីមិនចេញដែលតែងតែខ្សោយ ឬ <laughs> ជាមនុស្សដែលធ្វើអីក៏ដោយចាំតែគេជួយខ្ញុំអត់ដឹងផ្នែកណាមួយនោះទេក៏ប៉ុន្តែអ្វីមួយដែលខ្ញុំដឹងនៅថ្ងៃនេះព្រះអង្គអាចជួយលោកអ្នកបងប្អូនទាំងអស់គ្នាបានអាមែនហើយថ្ងៃនេះអ្វីដែលខ្ញុំចង់ជូនទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាគឺខ្ញុំចង់ប្រកាសពាក្យដែលលោកពេត្រុសហើយនិងលោកយូហានទៅកាន់លោកអ្នកបងប្អូនមិនថាលោកអ្នកបងប្អូនកំពុងតែស្ដាប់ព្រះបន្ទូលនេះតាមរយៈកញ្ចក់ទូរទស្សន៍កញ្ចក់ iPad ឬមួយក៏កុំព្យូទ័រឬមួយក៏ទូរស័ព្ទលោកអ្នកបងប្អូនទាំងអស់គ្នា ក៏ប៉ុន្តែខ្ញុំជឿជាក់ថាជំនឿដែលលោកអ្នកបងប្អូនមាននៅក្នុងអង្គព្រះ يسوع គ្រីស្ទនឹងផ្ដល់ឲ្យលោកអ្នកបងប្អូនអរគញបានជាទាំងស្រុងឲ្យលោកអ្នកបងប្អូនរបស់យើងមានកម្លាំងសាជាថ្មីទាំងស្រុងឲ្យលោកអ្នកបងប្អូនរបស់យើងអាចក្រោកឈរឡើងថ្មីទាំងស្រុងដើម្បីឲ្យលោកអ្នកបងប្អូនអាចបំពេញកតបកិច្ចរបស់លោកអ្នកបងប្អូនស្របតាមការត្រាស់ហៅរបស់លោកអ្នកបងប្អូនស្របតាមការងារមុខរបស់លោកអ្នកបងប្អូនដែលលោកអ្នកបងប្អូនគួរតែអាចធ្វើទៅបាន Amen ព្រះអង្គអាចបំផ្លាស់បំប្រែកិច្ចការនេះ ហើយសូមចាំនៅពេលដែលព្រះអង្គបំផ្លាបំប្រាយកិច្ចការនេះហើយថ្វាយសេរីល្អដល់ព្រះអង្គផ្ដាល់កិត្តិយសដល់ព្រះអង្គហើយនៅពេលដែលព្រះអង្គធ្វើកិច្ចការនេះនៅក្នុងជីវិតលោកអ្នកបងប្អូនមិនថាផ្នែកអព្ភិពិពាមិនថាផ្នែកញៀនណាមួយក្នុងជីវិតរបស់យើងមិនថាផ្នែកតំអ្នកតំណងមិនថាផ្នែកចំនួនមិនថាផ្នែកណាទាំងអស់ក្នុងជីវិតរបស់យើងសូមចាំពេលដែលព្រះអង្គធ្វើការអស្ចារ្យប្រកាសជាមានផែនការរបស់ព្រះអង្គហើយផែនការរបស់ព្រះអង្គតែងតើឲ្យអ្នកតន្ត្រីផ្សេងទៀតបានទទួលដំណែងល្អ លើភារកិច្ចនੁភីបរបស់ព្រះអង្គតាមរយៈទីបន្ទាល់នៃជីវិតលោកអ្នកបងប្អូនអាមែនខ្ញុំចង់អធិដ្ឋានឲ្យលោកអ្នកបងប្អូនដើម្បីឲ្យលោកអ្នកបងប្អូនអោកគ្នាបានមានទីបន្ទាល់ដោយបរោះពីការជើងពីកំណត់នេះមានទីបន្ទាល់ដែរអាមែនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបេដានៃទូបង្គំព្រមម្ចាស់កូនអធិដ្ឋានព្រមម្ចាស់ឲ្យសម្រាប់បងប្អូនរបស់កូនព្រមម្ចាស់ ដែលបែគាត់អសមត្ថភាពនៅក្នុងផ្នែកណាមួយក្នុងជីវិតរបស់គាត់ប្រាប់ម្ចាស់ហើយព្រះបិតានៃទូបង្គំគន់អតិថានសូមព្រះអង្គបានបញ្ជូលអ្នកដែលគោរពកោតខ្លាចព្រះអង្គដើម្បីទៅរកគាត់អតិថានឲ្យគាត់ផ្ដោលឲ្យគាត់នៅឲ្យវិដែលគាត់ត្រូវការនៅក្នុងជីវិតប្រាប់ម្ចាស់ហើយមិនមែនគ្រាន់តែឲ្យវិដែលគាត់ចង់បានព្រតែឲ្យវិដែលគាត់ត្រូវការជាចាំបាច់ក្នុងជីវិតបិតានៃទូបង្គំគន់គាត់អតិថានប្រាប់ម្ចាស់ហើយសូមឲ្យឲ្យវិទាំងអស់ប្រាប់ម្ចាស់ ដែលកើតមានឡើងប្របម្ចាស់ហើយបើជាភិបកំសោយឬក៏ភិបពិការមួយចំនួននោះប្របម្ចាស់ហើយធ្វើឲ្យបងប្អូនរបស់កូនបានខ្មាស់គេប្របម្ចាស់ក៏ប្រដាក់បៃដានេះទៅទូបង្គុំប្របម្ចាស់ហើយកន្លែងឬក៏ផ្នែកនៃភិបអាមាស់នោះព្រះអង្គក៏អាចបំផ្លាស់បំប្រែឲ្យទៅជាកិច្ចការល្អវិញព្រះអង្គក៏អាចបំផ្លាស់បំប្រែកិច្ចការនោះឲ្យคลายទៅជាកិច្ចការដែលអ្នកដទៃផ្សេងទៀត កូនសសារព្រះអង្គវិញប្រាប់ម្ចាស់ហើយថាព្រះអង្គអាចជួយបងប្អូនកូនបានប្រាប់ម្ចាស់បបិដានេះទីបង្គំនៅថ្ងៃនេះប្រាប់ម្ចាស់កូនប្រកាសប្រាប់ម្ចាស់ហើយកូនប្រហែលជាអត់មានធនធានកូនប្រហែលជាអត់មានគុណណិតយុបល់ប្រាប់ម្ចាស់ហើយឲ្យទៅកាន់បងប្អូនរបស់កូនដែលកំពុងតែស្ដាប់ដែលកំពុងតែទស្សនានេះឡើយក៏ប៉ុន្តែបបិដានេះទីបង្គំអវ័យដែលកូនមានប្រាប់ម្ចាស់ដោយក្នុងព្រះនាមប្រាប់ម្ចាស់ព្រះយេស៊ូគ្រីស្ទអ្នកភូមិណាសារ៉េតកូនប្រកាសថាពួកគាត់មានសេចក្តីសង្ឃឹមឡើង ពួកគាត់មានជំនឿឡើងពួកគាត់បានជាសះស្បើយឡើងប្រោម្ចាស់ហើយពួកគាត់មានសមត្ថភាពដូចដើមឡើងហើយគន់ប្រកាសដោយក្នុងព្រះនាមប្រោម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែនសូមព្រះអង្គប្រទានពរលោកអ្នកបងប្អូនទាំងអស់គ្នា